សួស្តីបងប្អូនអរគ្នាបាននៅក្នុងវីដេអូមួយនេះគឺខ្ញុំចង់បង្ហាញដល់ពុកម៉ែបងប្អូនអរគ្នាទាក់ទងនឹងការធ្វើ channel YouTube របស់យើងឲ្យមាន security ខ្ពស់ជាងមុនមានសុវត្ថិភាពជាងមុនដើម្បីការពារការ hack ពីបុគ្គលខិលខូចមួយចំនួនឬក៏ជនអនាមតមួយចំនួនដែលអាចថា hack យក channel YouTube របស់យើងទៅជារបស់ខ្លួនគេបាទអញ្ចឹងដើម្បីការពារឬក៏ធ្វើឲ្យ channel YouTube របស់យើងមានសុវត្ថិភាពល្អខ្ញុំសូមបង្ហាញ step មួយនេះបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងចូលទៅកាន់ Chrome បងប្អូនបាទជាទូទៅខ្ញុំចូលចិត្តប្រើជាងគេគឺ Chrome ហ្នឹងឯងបាទអញ្ចឹងចូលទៅកាន់ Chrome មកបាទបន្ទាប់ពីចូលមកដល់ហ្នឹងហើយបងប្អូននឹងឃើញនេះ channel YouTube អញ្ចឹងយើងចុចទៅលើ YouTube ហ្នឹងមកឬក៏យើងវាយថា youtube.com បាទ YouTube អូខេនេះគឺ youtube.com បាទអញ្ចឹងនេះគឺយើងចូលមក youtube.com របស់យើងមកគឺយើងចុចទៅលើមកបាទនេះនៅពេលដែលយើងចូលមកដល់ហ្នឹងហើយបងប្អូនអាចកលេចមកមើលនៅខាងស្ដាំដៃនេះបាទនេះគឺខាងស្ដាំដៃនេះគឺយើងជា channel YouTube របស់យើងបាទអញ្ចឹងយើងអាចចុចទៅលើវាមកអូខេបន្ទាប់ពីចុចហើយយើងចុចពាក្យថាយក channel យើងចុចយក channel មកអូខេវីដេអូនេះដែរគឺខ្ញុំចង់បង្ហាញពីកម្មវិធីបន្ទាប់ពីចូលមកដល់ហ្នឹងហើយគឺយើងចូលដល់កន្លែងនេះគឺយើងនឹងឃើញមាន customize channel និង manage videos អញ្ចឹងអ្វីដែលសំខាន់គឺយើងទៅចូល manage video អូខេយើងចុចទៅលើវាមកបាទមកដល់កន្លែងនេះគឺបងប្អូនចូលទៅកាន់កន្លែង monetization ដើម្បីចូលទៅដាក់ security ឬក៏សុវត្ថិភាព channel YouTube របស់យើងឲ្យកាន់តែមានសុវត្ថិភាពជាងមុនដើម្បីការពារកុំឲ្យជនខិលខូចឬក៏ជនអនាមតមួយចំនួនដែលចង់ hack ឬក៏ចង់លួចយក channel YouTube របស់យើងទៅធ្វើជារបស់ខ្លួនរបស់គេបាទអញ្ចឹងយើងចូលទៅកាន់កន្លែង monetization នេះទាំងអស់គ្នាមកបាទគឺកន្លែងសញ្ញាដុល្លារនេះគឺយើងចូលមកបាទបន្ទាប់ពីចូលមកដល់ហ្នឹងហើយបងប្អូននឹងឃើញមានដូចជា 1000 subscriber require ហើយនិង4000មក require បាទនេះគឺជាគោលការណ៍របស់ YouTube ទេអ្វីដែលសំខាន់គឺយើងមកមើលកន្លែងខាងក្រោមនេះខាងក្រោមខាងឆ្វេងនេះបាទគេដាក់ថា turn on now បាទអញ្ចឹង two step verifications អញ្ចឹង two step verifications កន្លែងនេះគឺយើងចូលទៅដាក់ security ឬក៏ដាក់ការពារសុវត្ថិភាពជាមួយនឹង channel របស់ YouTube របស់យើងកុំឲ្យមានការ hack ឬក៏លួចយក channel YouTube របស់យើងតាមរយៈជនអនាមតឬក៏ជនខិលខូចមួយចំនួនបាទអញ្ចឹងកុំឲ្យខាតពេលយើងចូលទៅទាំងអស់គ្នាមកយើងចុចពាក្យឬយើងចុចពាក្យឬក៏ចុច clear ថា turn on now យើងចុចទៅលើវាមកអូខេបន្ទាប់ពីចុចហើយគឺយើងនឹងឃើញផ្ទាំងបែបនេះអញ្ចឹងយើងចុចយកពាក្យថា continue យើងចុចពាក្យថា continue មកបាទនៅកន្លែងនេះគឺយើងចូលមកដល់នេះហើយគឺយើងចុចពាក្យថា continue មកបាទដើម្បីចូលទៅដាក់ការពារសុវត្ថិភាព channel របស់យើងឲ្យមានសុវត្ថិភាពល្អគឺយើងចុចទៅលើពាក្យថា continueអូខេបន្ទាប់ពីចូលមកដល់ហ្នឹងហើយនេះគឺជា Gmail របស់ខ្ញុំ Gmail channel YouTube របស់ខ្ញុំអញ្ចឹងខ្ញុំសូមវាបញ្ចូល password បាទហើយសំខាន់ password បងប្អូនត្រូវលាក់កុំឲ្យគេឃើញហ្មងបាទដើម្បីការពារសុវត្ថិភាពមែនតើសំខាន់ជាងគេគឺ password ហ្នឹងឯងអញ្ចឹងខ្ញុំអត់សូមបង្ហាញ password ទេបាទអធិស្ឋានអូខេបន្តមកយើងចុចពាក្យថា next មកបាទនេះគឺ channel របស់ខ្ញុំគឺខ្ញុំមក lock នៅទូរស័ព្ទដៃរបស់ខ្ញុំដែរបាទអញ្ចឹងបន្ទាប់ពីចូលមកដល់ហ្នឹងហើយគឺយើងអាចចុចពាក្យថា continue បាទមិនអាចទេចង់និយាយថាយើងត្រូវតែចុចពាក្យថា continue មកអូខេនេះគឺគេសួរទៀតហើយថាយើងចង់នៅតែប្រើលេខទូរស័ព្ទហ្នឹងឬក៏ចង់ដូរលេខទូរស័ព្ទមួយផ្សេងទៀតបាទអញ្ចឹងខ្ញុំគិតថាខ្ញុំចង់ប្រើលេខទូរស័ព្ទមួយហ្នឹងអញ្ចឹងខ្ញុំចុចពាក្យថា send code បាទកន្លែងនេះគេឲ្យយើងជម្រើសចង់ឲ្យខាងក្រុមហ៊ុន call ប្រាប់លេខកូដក៏បានចង់ឲ្យផ្ញើលេខកូដជាបាទផ្ញើលេខកូដជាសារក៏បានបាទអញ្ចឹងសំខាន់គឺយើងអាចចុចយកនេះក៏បានចុចយកនេះក៏បានប៉ុន្តែអ្វីដែលងាយស្រួលគឺយើងគួរតែយកថា text message អូខេអញ្ចឹងឲ្យក្រុមហ៊ុន YouTube គាត់ផ្ញើ message មកឬក៏ក្រុមហ៊ុន Google គាត់ផ្ញើ message មកយើងដើម្បីយើងយកលេខកូដមក verify បាទបន្ទាប់ពីយើងរើសអាពីរហ្នឹងហើយលេខទូរស័ព្ទយើងចង់ដូរឬក៏អត់ចង់ដូរអាស្រ័យទៅលើយើងចង់ប្រើលេខផ្សេងក៏បានឬក៏ប្រើលេខហ្នឹងក៏បានបាទអញ្ចឹងយើងបន្ទាប់ពីសម្រាប់ចិត្តធ្វើជំរឿនអស់ហ្នឹងហើយគឺយើងចុចពាក្យថា send នេះមកអូខេអញ្ចឹងរងចាំលេខកូដដែលវាផ្ញើចូលលេខទូរស័ព្ទរបស់យើងនេះបាទលេខទូរស័ព្ទមួយខ្សែខាងលើនេះបាទអញ្ចឹងសូមរងចាំបាទគឺវាលោតមកហើយ1846អូខេអញ្ចឹងលេខកូដវាគឺ1846បាទនេះគឺជាលេខកូដដែលវាផ្ញើមកលេខទូរស័ព្ទដៃរបស់យើងដែលយើងដាក់ដើម្បី verify បន្ទាប់មកចុចពាក្យថា next បន្ទាប់ពីបញ្ចូលលេខកូដរួចរាល់គឺយើងចុចពាក្យថា next នៅខាងក្រោមនេះអូខេនេះគឺអូខេបងប្អូននឹងឃើញនេះកន្លែង tick ខាងនេះបាទគឺយើងបានដាក់ security ឬក៏
ប្រព័ន្ធសមត្ថភាពជាមួយនឹង channel YouTube របស់យើងរួចរាល់ហើយគឺវាគ្រីសឲ្យយើងហើយតោះមកយើងចុចពាក្យថា turn on ឬក៏ clear ថា turn on ក្រោមនេះនៅខាងស្ដាំនេះបាទយើងចុចបើកមកវាហ្នឹងមកអូខេបាទនេះគឺរួចរាល់បាទនេះមុនហ្នឹងគឺបងប្អូននឹងឃើញគេដាក់ឲ្យ turn on now តែឥឡូវយើងបាន turn on វារួចរាល់ហើយគឺវាគ្រីសវា active ឲ្យយើងបាទនៅក្នុងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេបាទហើយសូមបងប្អូនជួយចុច subscribe ផងបាទហ្នឹងហើយសូមបងប្អូនជួយចុច subscribe និងដាក់សញ្ញាកណ្ដឹងផងនៅពេលដែលខ្ញុំ upload ឬក៏ post វីដេអូទៅពុកម៉ែបងប្អូននឹងឃើញមុនគេបាទហើយការ subscribe និងការ like និង share របស់បងប្អូនគឺជាកម្លាំងចិត្តដ៏ល្អមួយសម្រាប់ខ្ញុំដែលជាអ្នកផលិតឬក៏អ្នកធ្វើវីដេអូបាទសូមអរគុណជួបគ្នានៅវីដេអូក្រោយៗទៀតបាទ